ម៉ាស៊ីនម៉ាសាមុខក្តៅត្រជាក់ស៊េរីថ្មីរបស់ Yoyo Skin ណាបានផ្លាស់ប្ដូររូបរាងថ្មីឡើងខ្ជូដូចម៉ាវម៉ាវចឹងហើយក៏បាន update ទៅលើគុណភាពដូចគ្នាបើបានផលគឺដឹងតែពេញចិត្តហ្មងនៅក្នុងមួយឈុតនោះមានក្រដាសណែនាំតួម៉ាស៊ីនខ្សែសាកនិងកងដែកម៉ាស៊ីននេះផ្ដោតសំខាន់ទៅលើសីតុណ្ហភាពក្តៅត្រជាក់ជាមួយនឹងរំញ័រដែលធ្វើឲ្យមានអារម្មណ៍ថាធូរស្រាលនៅពេលដែលយើងម៉ាស្សាមុខជាមួយនឹង skin care ជាប្រចាំការម៉ាស្សាក្តៅជួយបើករន្ធរោមសម្អាតសារធាតុកខ្វក់ធូលីដីដែលកកស្ទះនៅក្នុងរន្ធរោមរបស់យើងបងបងអាចប្រើជាមួយនឹងក្រដាសជូតមុខនិងទឹក remove make up បានលើសពីនេះការម៉ាស្សាក្តៅនឹងវាជួយជំរុញប្រសិទ្ធភាព skin care ទ្វេដងណែនាំឲ្យប្រើជាមួយនឹងសេរ៉ូមម៉ាស្សាត្រជាក់វិញគឺវាជួយបង្រួមរន្ធរោមបន្តឹងស្បែកទប់សំណើមលើផ្ទៃមុខណែនាំឲ្យប្រើជាមួយនឹងគ្រីមឬក៏ម៉ាស់ស្លឹកដើម្បីបើកម៉ាស៊ីនណាចុចសង្កត់លើប៊ូតុងនេះហើយចុចលើប៊ូតុងនេះដើម្បីបិទឬក៏បើករំញ័រនៅពេលដែលចេញពណ៌ខៀវបែបនេះបានន័យថាម៉ាស្សាត្រជាក់ហើយបងបងអាចចុចប៊ូតុងនេះដើម្បីដំឡើងសីតុណ្ហភាពបាន4កម្រិតរួចចុចលើប៊ូតុងនេះដើម្បីប្ដូរមុខងារក្តៅហើយអាចដំឡើងសីតុណ្ហភាពបាន4ដូចគ្នាដើម្បីបិទម៉ាស៊ីនចុចសង្កត់ទៅលើប៊ូតុងនេះដដែលនៅពេលដែលបិទភ្លាមវានឹងលឺសំឡេងម៉ាស៊ីន10ទៅ20វិនាទីមុននឹងរលត់អាហ្នឹងវាជារឿងធម្មតាទេងារនីមួយៗមាននាទីកំណត់10នាទីអាចម៉ាស្សាជាមួយនឹង skin care រាល់ថ្ងៃបានម្ដង5ទៅ10នាទីសម្រាប់ការសម្អាតបងបងអាចជូតក្បាលម៉ាស៊ីនជាមួយនឹងក្រដាសឬក៏ក្រណាត់សើមបានវាជាប្រភេទសាកថ្មអញ្ចឹងយើងត្រូវសាកថ្ម3ម៉ោងមុនពេលប្រើសម្រាប់ព័ត៌មានបន្ថែមអាចផ្ញើសារជាប្រភេទ Yoyo Skin។